បាទរីករាយស្វាគមន៍មកកាន់ YouTube Channel រួសនាជាថ្មីម្ដងទៀតគណៈខ្ញុំបានព្យាយាមធ្វើវីដេអូមួយតាក់ទងជាមួយនឹងការតែងកំណាបដោយប្រើបទកកតេហើយសម្រាប់ព័ត៌មានបន្ថែមនោះសូមចូលមកកាន់គេហទំព័ររបស់ខ្ញុំបាទគឺ www.ruvisna.com Facebook ruvisna ឬក៏ក្នុង YouTube ruvisna ដូចគ្នាឥឡូវនេះដើម្បីសិក្សាក៏ដូចជាស្វែងយល់អំពីរបៀបតែងបទកកតេនោះខ្ញុំនឹងលើកយកចំណុច4មកធ្វើការបញ្យលទី1គឺរវស់កាបទី2ចំណាប់ជួនទី3ចង្វាក់ហើយទី4គឺបរិយាកាសឥឡូវនេះដើម្បីកុំឲ្យខាតពេលនោះសូមតាមដានទស្សនានៃការបញ្យលរបស់ខ្ញុំបាទដូចតទៅតើបទកកតេជាអ្វីបទកកតេបើតាមការបញ្យលគឺបានន័យថាដំណើរក្អែកកកកកកគឺក្អែកអញ្ចឹងបទនេះគឺមានលំនាំដូចដំណើរក្អែកហើយរវស់កាបនិយាយថារវស់កាបនឹងក្នុងបទកកតេគឺក្នុងមួយវគ្គមាន7ឃ្លាហើយឃ្លានីមួយៗមាន4ជាងហើយចំណុចទី2គឺចំណុចខនេះគឺចំណាប់ជួនចំណាប់ជួនយើងចែកជា2ដែរគឺជួនក្នុងវគ្គនិងជួនឆ្លងវគ្គឥឡូវនេះខ្ញុំសូមបញ្យលនៅចំណាប់ជួនក្នុងវគ្គសិនដើម្បីកាន់ច្បាស់សូមពិនិត្យមើលរូបភាពដែលមាននៅខាងក្រោមនេះបងប្អូនបាទបាទនេះគឺជាសញ្ញាសម្គាល់ជួនបាទជួនក្នុងវគ្គទេបាទជួនក្នុងវគ្គអញ្ចឹងតាមមើលភាពឃើញថាក្នុងមួយវគ្គមាន7ឃ្លាបោះគេមែនបាទហើយឃ្លានីមួយៗមានសិតតែ4ព្យាង្គដូចគ្នាទាំងអស់ចឹងខ្ញុំសូមធ្វើការបញ្ចូលអំពីចំណាប់ជួនក្នុងវគ្គដោយផ្អែកទៅលើកំណុះតាងនេះអញ្ចឹងព្យាង្គទី4បាទព្យាង្គទី4នៃឃ្លាទី1ជួននឹងព្យាង្គទី4នៃឃ្លាទី2ព្យាង្គទី4នៃឃ្លាទី3មកជួននឹងព្យាង្គទី4នៃឃ្លាទី5ហើយមកជួននឹងព្យាង្គទី4នៃឃ្លាទី6ដោយឡែកព្យាង្គទី4នៃឃ្លាទី4អាចជួននឹងព្យាង្គទី2នៃឃ្លាទី5ពេលខ្លះយើងមិនបាច់យកជួនត្រង់កន្លែងនេះក៏បានដែរឬក៏យើងអាចជួនរឹតតែល្អបាទឥឡូវនេះជួនក្នុងវគ្គបញ្ចប់ហើយយើងនឹងសរជួនឆ្លងវគ្គបាទហើយសម្រាប់វគ្គបន្តទៀតបើសិនយើងចង់បន្ថែមក៏ផ្លេសសគឺការជួនឆ្លងវគ្គក៏ប៉ុន្តែយើងត្រូវរក្សាជួនក្នុងវគ្គឲ្យដូចនៅចំណុចខាងលើអញ្ចឹងបាទគឺមិនឲ្យដូរទេទោះបីជាមានប្រមាណ100វគ្គក៏ដោយសំខាន់គឺក្នុងវគ្គយើងជួនចឹងនេះជួនបែបនេះអាជួនបែបនេះហើយកុំភ្លេចឆ្លងវគ្គអញ្ចឹងជួនឆ្លងវគ្គយើងមើលរបាស់ខាងលើគឺយើងមើលព្យាង្គទី4នៃឃ្លាចុងក្រោយឃ្លាទី7គឺមកជួននឹងព្យាង្គទី4នៃឃ្លាទី3ក្នុងវគ្គបន្ទាប់បាទអញ្ចឹងយើងចង់ជួនឆ្លងវគ្គយើងត្រូវគិតទៅលើចំណុចទាំងពីរដូចរហូតទៅតែយើងចប់កិច្ចការរបស់យើងតែម្ដងនេះគឺខ្លឹមសារដែលខ្ញុំសរសេរនេះយើងអាចមើលបន្ថែមទៅនៅក្នុងគេហទំព័ររូវិស្ត.com នេះគឺមានលម្អិតបន្ថែមហើយបាទខាងក្រោមនេះគឺជារបៀបស្មូតបាទឥឡូវយើងមើលបន្ថែមទីសិនណាចង្វាក់តើចង្វាក់យ៉ាងម៉េចបាទចំណុចគោលបទនេះមានចង្វាក់មិនលើកមិនដាក់តារន្ធើរន្ធើនមានតំណងដូចជាដំណើរក្អែកលោតហើយទម្លាក់សំឡេងនៅព្យាង្គទី2រៀងរាល់ឃ្លា
អេសបរិយាកាសគឺគេយកបទនេះទៅប្រើប្រាស់សម្រាប់ពណ៌នាអំពីទីកន្លែងតួអង្គធម្មជាតិជាពិសេសគេយកបទនេះទៅប្រើក្នុងពិធីផ្ដើមរឿងពេលខ្លះក៏វៃក៏យកបទនេះទៅប្រើក្នុងការសម្ដែងទុក្ខសោកផងដែរបាទហើយខ្ញុំក៏បន្ថែមនៅរបៀបស្មូតបទកកតនេះដែរបាទនៅខាងក្រោមនេះចឹងតើតើការបញ្យកខ្ញុំសូមបញ្ចប់ត្រឹមនេះហើយសូមមើលគំរូឧទាហរណ៍ដែលមាននៅក្នុងវីដេអូរបស់ខ្ញុំឥឡូវខ្ញុំយកកំណាប់មួយគឺចំណងជើងថាក្តីសង្ឃឹមដែលតែនៅខ្ញុំបាទនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2012បាទនេះគ្រាន់តែជាឧទាហរណ៍អំពីត្រូវនឹងមានជំនាញតែប៉ុណ្ណោះបាទអញ្ចឹងទីឃ្លាតនិយាយមើលខាងនេះមាន3វគ្គតែខ្ញុំយកតែ2វគ្គទៀតមកបញ្យលមកវគ្គទី1ការជាមនុស្សទោះស្រីឬប្រុសកុំគិតសប្បាយតាំងចិត្តឲ្យមាំគួកុំនឿយណាយរិះគិតឲ្យឆ្ងាយកុំចាំវាសនាបាទអញ្ចឹងយើងអាចសង្កេតទៅលើចំណាប់ជួនទាំងអស់គ្នាអឺកើតជាមនុស្សអញ្ចឹងជាតិមួយព្យាងជាមួយព្យាងមគ្គមួយព្យាងនោះមួយព្យាងអញ្ចឹងមាន4ព្យាងជាតិជាមនុស្សអញ្ចឹងនោះខ្ញុំព្យាងទី4នៃឃ្លាទី1ហ្នឹងគឺជាមានព្យាងនោះទោះស្រីឬប្រុសអញ្ចឹងនោះជួនហ្នឹងប្រុសបាទនេះជាជួនហើយកុំគិតសប្បាយសប្បាយតាំងចិត្តឲ្យមាំគូកុំលឿណាយរិះគិតឲ្យឆ្ងាយកុំចាំវាសនាជាងមានកុំគិតសប្បាយជាងបាយត្រង់ក្នុងសប្បាយមានមានជាងបាយនេះគឺទីជាងទី4ហើយនៅឃ្លាទី3ហ្នឹងត្រូវមកជួននឹងជាងទី4ណាយនៅឃ្លាទី5ហើយមកជួននឹងជាងទី4នៅឃ្លាទី6គឺឆ្ងាយបាទនេះចាប់ជួនក្នុងវាឯងហើយជួនឆ្លងវគ្គយើងមើលឃ្លាបន្ទាប់ទៀតប្រានជាសម្បកលងខ្លួននំស្កររួចខ្វះខ្លឹមសារបើគិតតែដេកស្រែកហៅទេវតាតាមរាយឯណាសង្គ្រោះអ្នកបានឥឡូវយើងមើលក្នុងវគ្គគឺជួនមកគេហើយគឺបកជួននំស្កបកជួននំស្កឲ្យទៅមកគេហើយរួចខ្វះខ្លឹមសារអញ្ចឹងយើងនឹងហៅថាជាងទី4នៃឃ្លាទី3គឺត្រូវតែជួននឹងជាងទី4នៃឃ្លាទី7ក្នុងវគ្គខាងដើមឬវគ្គទី1បាទគឺណាជួននឹងសាគឺជួនឆ្លងវគ្គហើយបាទអញ្ចឹងយើងត្រូវតែសាជួនក្នុងវគ្គទៀតបើដេកបើគិតតែដេកស្រែកហៅទេវតាតាមរាយណាសេគុណអ្នកបានបាទយើងឃើញហើយអញ្ចឹងសាត្រូវជួនមួយតាហើយជួនមួយណាទៀតណាអញ្ចឹងនៅបន្ទាប់ទៀតនៅតែអញ្ចឹងដែរណារីមើលឥឡូវខ្ញុំថែមមួយវគ្គទៀតចុះកម្លាំងខាងក្នុងជួយឲ្យប្រពងផុតដល់ឋានកានគឺក្តីសង្ឃឹមរឹងពឹងក្នុងប្រាណផ្ដល់ភាពក្លាហានសាងសុខសេរីឥឡូវយើងមើលកម្លាំងខាងក្នុងជួយឲ្យប្រពងនោះវាក្នុងជួយនឹងផងផុតដល់ឋានកានអញ្ចឹងសំខាន់គឺយើងមើលឆ្លងវគ្គគឺអីគឺសង្គ្រោះអ្នកបានគឺបានជួយនឹងកានបាទនេះគឺជួយឆ្លងវគ្គអញ្ចឹងបើសិនជាអ្នកនរគ្នាចង់តែបន្តទៀតកុំភ្លេចជួនឆ្លងវគ្គហើយរក្សាជួនក្នុងវគ្គដដែលបាទតេតតងជាមួយនៅវីដេអូបង្រៀនតែងកំណាបបទកកតេនេះប្រសិនជាបងប្អូនសិស្សនិស្សិតក៏ដូចជាប្រិមិត្តអ្នកតាមដានតាមបណ្ដាញ YouTube មានចម្ងល់ឬបញ្ហាត្រង់ណានោះអាចចូលមក comment ឬសរសេរជាសំណួរនៅខាងក្រោមវីដេអូនេះបានហើយខ្ញុំនឹងព្យាយាមឆ្លើយតបទៅតាមលទ្ធភាពដែលខ្ញុំអាចឆ្លើយបានបាទតែសំខាន់បំផុតសូមកុំភ្លេចយកទៅអនុវត្តសរសេរទាំងអស់គ្នា